បាទជំរាបសួរបងប្អូនទាំងអស់គ្នាខ្ញុំបាទវិជ្ជមណ្ឌិតគីសុកលេងថ្ងៃនេះខ្ញុំសូមបង្ហាត់អ្នកទាំងអស់គ្នាអំពីជំងឺค ardiac tamponade បាទค ardiac tamponade នឹងគឺជាជំងឺមួយដែលស្រោមបេះដូងរបស់យើងហ្នឹងវាមានទឹកហើយបន្តមកទឹកហ្នឹងវាអាចសង្កត់ទៅលើបេះដូងដែលអាចធ្វើឲ្យអ្នកជំងឺស្លាប់បានបាទហើយសម្រាប់ជំងឺค ardiac tamponade ហ្នឹងគឺជា classification របស់ ESI 1បាទមានន័យថា resuscitation team ប្រសិនបើអ្នកជំងឺគាត់ចូលមកគាត់មាន contraindication ផលណាស់យើងត្រូវ diagnose អ្នកជំងឺនឹងហើយយើងដាក់នៅក្នុង category ESI 1 ESI 1មានន័យថាបើយើងមិនជួយគាត់គាត់នឹងស្លាប់ហើយនៅក្នុងប្រតិបត្តិមួយនេះគឺខ្ញុំចង់បង្ហាត់អ្នកទាំងអស់គ្នាឲ្យយល់អំពីរបៀបកំណត់រោគវិនិច្ឆ័យឬក៏ how to diagnose បាទ អញ្ច so so ឹងចូលមកដល់ចំណុចដើម្បី diagnosis carotid chondinat គឺយើងមាន3ដំណាក់កាលបាទដំណាក់កាលទី1ហ្នឹងគឺ clinical clinical ហ្នឹងគឺគេមានអលក្ខណៈពិសេសរបស់គេមួយដែលគេហៅថា Beck triad Beck triad ហ្នឹងមានន័យថាគឺជាបំដុំនៃโรកសញ្ញា3ដែលអ្នកជំងឺគាត់ចូលមកមាន carotid chondinat គឺយើងត្រូវ រោគរោគសញ្ញាទាំង3នឹងបាទចំណុចទី1ហ្នឹងគឺគាត់មាន하 ypotension 하 ypotension ហ្នឹងមានន័យថាជំងឺហ្នឹងគាត់ចូលមកសម្ពាធឈាមរបស់គាត់ហ្នឹងអាចតូចជាងឬស្មើ90ឬ60មីលីម៉ែត្របារ៉តបាទមីលីម៉ែត្របារ៉តហ្នឹងមានន័យថាអឺគឺជាសម្ពាធឈាមរបស់អ្នកជំងឺដែលគាត់ចូលមកមានសម្ពាធឈាមរបស់គាត់តែកចុចដែលតូចជាង90ឬ60ចំណុចទី2នោះគឺ chocola vein distension ពេលដែលគាត់ចូលមកយើងមើល uh chocola vein របស់អ្នកជំងឺដែលគាត់អាចមាន distension មានការ distended អញ្ចឹងគឺជា category ទី2 category ទី3ហ្នឹងមានន័យថា muffled heart sound muffled heart sound ហ្នឹងយើងមើលនៅក្នុងរੂធម្មតានៅក្នុងបេះដូងនេះគឺជាបេះដូងបាទហើយបេះដូងហ្នឹងធម្មតាយើងមាន left atrium left ventricle right atrium Umas, hey. well, right one try call ហើយបន្ទាប់មកនៅពេលដែលអ្នកជំងឺគាត់មានខាត់យ៉ាកឆម ponat គឺធម្មតានេះគឺជាសរមរបស់បេះដូងដែលវាអាចនឹងមានទឹកដក់បាទអញ្ចឹងនៅពេលដែលមក fall heart sound មានន័យថាយើងយក स्टे ថូស្កូបយើងយកទៅស្ដាប់អ្នកជំងឺបាទយើងនឹងមានឬសម្លេងមួយដែលគេហៅថា mafall mafall នោះមានន័យថាវាអត់លឺច្បាស់វាលឺកលលកលលអញ្ចឹងយើងស្ដាប់ទៅបាទគឺ mafall heart sound នេះគឺជា clinical presentation របស់ cardiac component ប្រសិនបើគាត់ចូលមកដល់គាត់មានពិបាកដកដង្ហើមគាត់មានឈឺទ្រូងអញ្ចឹងរោគសញ្ញា clinical big triad ហ្នឹងគឺយើងត្រូវរកទាំង3ហ្នឹងបាទប្រសិនបើគាត់មានសម្ពាធឈាមរបស់គាត់ធ្លាក់ចុះហើយអញ្ចឹងយើងត្រូវសង្ស័យថាជំងឺហ្នឹងអាចមាន cardiac component បាទចូលមកដល់ចំណុចទី2គឺ ECG បាទ ECG ក៏គេមាន triad របស់គេដែរគឺគេមានរោគសញ្ញាឬក៏ clinic ឬក៏លក្ខណៈពិសេសរបស់គេនឹងក៏គេមាន3ដែល1 1 2 3បាទ3នឹងតើមានអីខ្លះទី1គឺ sinus tachycardia sinus tachycardia នឹងមានអីថាធម្មតាចង្វាក់ចលរបស់យើង pulse ឬក៏ heart rate របស់យើងហ្នឹងគឺវាមាន60ទៅ100ចំណែកឯ sinus tachycardia ពេលដែលយើងចាប់ ECG ទៅលើអ្នកជំងឺយើងឃើញ ECG ហ្នឹងគឺវារត់លឿនដែលយើងអាចគិតថាឲ្យតែវាធំជាង100 beat per minute មានន័យថា ECG ហ្នឹងគាត់មានសញ្ញាតាគីការឌីយ៉ាគឺក ategori ទី1របស់គាត់ទី2គឺ low voltage low voltage ហ្នឹងមានន័យថាយ៉ាងម៉េចមានន័យថានៅពេលដែលយើងចាប់ ECG ទៅលើអ្នកជំងឺយើងមើលនៅក្នុងចំណុច ទី2ហ្នឹងគឺ low voltage ធម្មតាគឺវាមាន amplitude របស់គេហ្នឹងគឺវារីធំវាខ្ពស់យ៉ាងទៅបាទនៅពេលដែលគាត់មាន low voltage គឺវារៀងទៀបទៀបបើយើងនិយាយភាសាខ្មែរហ្នឹងគ្រឿងវាក្ទើក្ទើទូទូយ៉ាងហ្នឹងណាណាបាទអញ្ចឹងគឺ low voltage ទី3គឺ electrical alternant electrical alternant ហ្នឹងបាទສົມតោះ electrical alternant ហ្នឹងមានន័យថាយ៉ាងម៉េច electrical alternator uh, ន uh, ឹងមានន័យថាយើងឃើញ ecg ធម្មតាគឺវាមាននេះគឺធម្មតាបន្ទាប់មកវាទូជបន្ទាប់មកវាធម្មតាបន្ទាប់មកវាទូជបន្ទាប់មកវាធម្មតាវា alternateive បាទវាមានទូជមានធម្មអ៊ីចឹងទៅអាហ្នឹងគឺជាសញ្ញារបស់ thyristor component បាទឥឡូវយើងចូលមកដល់ចំណុចទី3ចំណុចទី3នេះគឺ អឺបើយើងនិយាយជាភាសាខ្មែរហ្នឹងគឺគេនិយាយថាអឺអេកូបាទយើងចាប់អេកូ focus ហ្នឹងគឺជានិយាយឲ្យចំទៅគឺវាចេញមកពីអ៊ុល ترا សោនតាំងពីចំនួនមុននៅពេលដែលអ្នកជំនឿក៏ចូលមកគឺគេធ្វើអេកូទៅលើបេះដូងទៅលើពោះ បាទទៅលើ organ នៅក្នុងខ្លួនយើងហ្នឹងដែលពីមុនគឺវាចេញមកពាក bedside ultrasound មានន័យថាគេធ្វើយកម៉ាស៊ីន echo ហ្នឹងយកទៅឆ្លោះឬក៏ទៅ scan លើអ្នកជំងឺហ្នឹងបាទដែលពាកពីមុនគេប្រើ bedside ultrasound ប៉ុន្តែដោយសារតែបច្ចេកវិទ្យាឬក៏ឯកទេសគេឡើងខ្ពស់ទៅគឺគេមានពាកពិសេសរបស់គេមួយ ដែល bedside ultrasound ហ្នឹងគឺមាន emergency បាទ emergency and critical ultrasound បាទ emergency critical ultrasound ហ្នឹងគឺជា sub specialist មួយរបស់ emergency medicine បាទរបស់ emergency medicine ដែលគេរៀនសិក្សាអំពីការធ្វើ echo បាទ point of care ultrasound មានន័យថា point of care ultrasound ហ្នឹងគឺជា emergency and critical ultrasound ដែលយើងរៀនយើងយក echo មើលតើអ្នកជំងឺគាត់មានបញ្ហាខ្លះបាទអញ្ចឹងក focus ហ្នឹងបាទ focus ហ្នឹងក៏គេមានត្រាយ៉ាត់បកគេ3ដែរទី1គឺ pericarial effusion តើភរីកាតយ៉លអេភ្យូសិនមានន័យថាយ៉ាងម៉េចភរីកាតយ៉លអេភ្យូសិនហ្នឹងមានន័យថាធម្មតាយើងមានបេះដូងបន្ទាប់មកមានស្រោមបេះដូងស្រោមបេះដូងហ្នឹងគឺវាមានទឹកបាទប៉ុន្តែក្នុងករណីមួយនេះគឺវាជា focus mode mù, focus ស្មួយបាទធម្មតានៅពេលដែលយើងធ្វើអេកូអេកូ focus ហ្នឹងគឺវាមាន plane របស់គេបាទគេមាន parasternal long axis parasternal short axis គ uh, fo េមានសាប់ផ្សៃ្វយគេមានអាប់ពីខលហ្វឆេមបឺគេមានសុប្រាស្ទឺណលអ៊ុលត្រាសោនបាទគឺជាហ្វហ្វូខុសនឹងដែរបាទអញ្ចឹងនៅពេលដែលយើងមើលភេរីកាត្យល់អេភ្យូសិនគឺយើងយកអេកូរបស់បេះដូងនេះបាទយកមកដាក់នៅចំសាប់ផ្សៃ្វសាប់ផ្សៃ្វវីយូបាទសាប់ផ្សៃ្វ បាទយើងយកដាក់នៅក្នុង SAP SwiftUI ឆ្លោះទៅមើបបេដូងហ្នឹងបាទអញ្ចឹងយើងនឹងឃើញចាញ់រូបភាពនេះមួយបាទចាញ់រូបភាពហ្នឹងគឺយើងឃើញហើយនៅក្នុងនោះវាមានហេថារាជនាសម្ព័ន្ធមាន structure anatomy របស់វាគឺយើងឃើញហើយនេះដូចនៅក្នុងរូបហ្នឹងគឺមាន right atrium right ventricle left atrium left ventricle បាទនេះគឺជារូបធម្មតារបស់យើងទាំងអស់គ្នាដែលយើងដាក់ echo bass dong ហ្ន <entertainersLike> <an> ឹងន <toda Wha> <Luis> ៅសត្វផ្សៃ្វួយអញ្ចឹងនៅពេលដែលគាត់មាន focus criteria របស់ Khadjak Thompsonat គឺវានឹងចេញមកដល់ដូចនៅក្នុងរូបនេះបាទគឺយើងឃើញ pericardial effusion នេះគឺជារូបធម្មតាអញ្ចឹងយើងនឹងមានឃើញនៅ pericardial effusion នេះខ្ញុំសូមគូខ្មៅនេះគឺគាត់នឹងមានទឹកនៅស្រោមបេះដូងបាទហ្នឹងគឺជា កាតេហ្គោរីទី1កាតេហ្គោរីទី2ហ្នឹងគឺ right ventricular collapse right ventricular collapse អញ្ចឹងនេះគឺជា right ventricular បាទនេះគឺជា right ventricular នៅពេលដែលយើងឃើញមានកាតេហ្គោរីទី2នេះកើតឡើងគឺយើងឃើញនៅក្នុង right ventricular ហ្នឹងគឺ collapse collapse ហ្នឹងមានន័យថាយ៉ាងម៉េចវានឹងមានឃើញរួមទូចវាអត់មានឃើញប្រហោងរបស់វាធំៗអញ្ចឹងទេបាទ chamber របស់វាហ្នឹងវាត្រូវបាន collapse តកតចេញយើងអត់មានឃើញ chamber របស់វាទេបាទនេះគឺជាក ategori ទី2ក ategori ទី3ហ្នឹងគឺ dilated inferior vena cava បាទ dilated inferior vena cava ហ្នឹងគឺនៅក្នុងរូបទី3នេះឯងបាទអញ្ចឹងធម្មតាយើងយក echo បេះដូងហ្នឹងយកមកដាក់នៅក្នុង sub ไซฟ وي view ដូចគ្នានេះគឺជារូបបេះដូងបាទរូបបេះដូងហើយបន្ទាប់មកគឺយើងឃើញធម្មតា នៅខាងសាប់ ساي ្វយវនេះយើងមានយើងនឹងເຄີຍមានអរតាទៅសៃធំមួយអរតាទៅសៃធំមួយនៅខាងក្រួយប៉ុន្តែនៅពេលដែលយើង scan គឺគឺយើងឃើញនៅក្នុងចំណុចនេះមួយគឺ IVC បាទ IVC នេះធម្មតាគឺវាមិន collapse ហើយក៏វាមិន distended ដែរនៅពេលដែលយើងឃើញវា distended ធំដូចនៅក្នុងរូបនេះបាទធំ អញ្ចឹងគឺចូលនៅក្នុងកតេកូរីទី3អញ្ចឹងត្រឡប់មកវិញគឺនៅក្នុងជំងឺ pericardial tamponade គឺយើងមានเอ่อ triad clinical ECG និង focus ហើយយើងដឹងឯង ESI 1ចំណុចនេះខ្ញុំសុំនិយាយអំពីការព្យាបាលបន្តិចការព្យាបាលរបស់ pericardial tamponade គឺ pericardial pericardial synthesis បាទគឺមានន័យថាយើងត្រូវបូមទឹកឬក៏យើងធ្វើ synthesis puncture យកទឹកនៅក្នុងនៅស្រោមរបស់បេដងនឹងឯងបាទបាទសូមអរគុណច្រើនបាទ